ិមត្តទូរទស្សនិកជនដោយយោងទៅតាមប្រធានមន្ទីរសុខាភិបាលខេត្តមណ្ឌលគិរីបានឲ្យដឹងថាជំងឺភ្នែកក្រហមមិនមានឆ្លងដល់ប្រជាពលរដ្ឋនៅក្នុងខេត្តមណ្ឌលគិរីទៀតទេស្របពេលដែលជំងឺភ្នែកក្រហមបានឆ្លងរាលដាលទៅតាមបណ្ដារាជធានីខេត្តជាច្រើននៅក្នុងប្រទេសកម្ពុជាក្នុងខេត្តមណ្ឌលគិរីក៏មានករណីឆ្លងជំងឺភ្នែកក្រហមនេះដែរដោយតាមបណ្ដាស្រុកទាំង4របស់ខេត្តមានមនុស្សរាប់សិបនាក់បានឆ្លងប៉ុន្តែរហូតមកដល់ពេលនេះមន្ត្រីជំនាញបានបញ្ជាក់ថាការឆ្លងរាលដាលជំងឺភ្នែកក្រហមនៅក្នុងខេត្តពុំមានទៀតទេលោកវិជ្ជបណ្ឌិតប៊ុនសួរប្រធានមន្ទីរសុខាភិបាលខេត្តមណ្ឌលគិរីបានឲ្យដឹងថាបានឲ្យដឹងតាមទូរស័ព្ទនៅរសៀលថ្ងៃទី26តុលាម្សិលមិញនេះថាគិតរហូតមកដល់ពេលនេះសម្រាប់ខេត្តមណ្ឌលគិរីមិនមានអ្នកជំងឺភ្នែកក្រហមទៀតនោះទេពោលគឺអ្នកជំងឺទាំងអស់បានជាអស់ហើយតាំងពីប៉ុន្មានថ្ងៃមុនមកម្ល៉េះលោកបន្តថាជំងឺភ្នែកក្រហមនឹងជាទៅវិញយ៉ាងឆាប់រហ័សប្រសិនបើមានការធ្វើអនាម័យត្រឹមត្រូវដូចជាការលាងដៃញឹកញាប់ជាមួយសាប៊ូដាក់ថ្នាំភ្នែកនិងការធ្វើអនាម័យផ្សេងទៀតជុំវិញការរស់នៅប្រចាំថ្ងៃឬទៅយកថ្នាំតាមមណ្ឌលសុខភាពនានាលោកប្រធានមន្ទីរសុខាភិបាលខេត្តមណ្ឌលគិរីបានឲ្យដឹងទៀតថាកាលពីថ្ងៃទី19ខែតុលាឆ្នាំ2023នេះនៅតាមខេត្តមណ្ឌលគិរីក៏មានការឆ្លងជំងឺភ្នែកក្រហមសរុបចំនួន72ករណីក្នុងនោះស្រុកកោះញែក44ករណីស្រុកពេជ្រាដា14ករណីនិងស្រុកអូរៀង14ករណីហើយមន្ត្រីសុខាភិបាលខេត្តមណ្ឌលគិរីក៏បានចុះតាមដានតាមកោដៅនានាដូចជាសាលារៀនតាមភូមិផ្សេងៗដើម្បីអប់រំពីការធ្វើអនាម័យបង្ការឆ្លងជំងឺភ្នែកក្រហមនិងឲ្យថ្នាំដាក់ភ្នែកនិងថ្នាំបញ្ចុះកម្ដៅ